Lên miền Ronaldo hơi, khả nạ hì ghen đã chứ mùi kê la có bay rút nỉ vinh, đại chiếc xe bây giờ lộ bóng phót nỉa bếp bạch bòn. Chỉ rưỡi rưỡi, viết tay anh ta miền ca cho chết vệ nhạy rưu viên kê la có Cristiano Ronaldo nâng Lionel Messi bởi nọ, đồng bày cầm nọt thả, ta nó ná chiếc kê la có lộ bóng phót lửa lộ khả nạ bụ kê tăng pí, tổ tút ban phép cho chết chân rõ bằng ọ, khả nông vì sai bảo toàn. Hãy tham gia chiến đấu bóng lần đó rùa mình chôn khí đọc mùi lực phẳng đài. Bọn tay tù chi dàng ná, Gonzalo Higuain để thỏa lập bàn trong này phê chung mùi Messi khi nông chung rơi chết ở dòng tin. Hãy lên chung mùi Ronaldo ông lòng phê nâng R.Madrid R.Madrid nâng chú vĩnh tù. Bài chìa mừng kết thả phụ kê bạch bọn, nơi tất thách thay chiếc xe bây giật cầm phùl khi nông chung nông kê la có bay rút nền nửa tì. Màn tay bàn nó xe bây giật ปัจจุบันខ្សែប្រយុទ្ធដែលខ្ញុំគិតថាល្អបំផុតគឺលីវិនដូស្គីហាឡេតនិងគារីមបេនហ្សេម៉ាគារីមបេនហ្សេម៉ាបានកម្រិតនេះអស់រយៈពេលជាយូរមកហើយខណៈគេជាកីឡាករកំពូលមួយសម្រាប់រយៈពេលដល់2ឆ្នាំមកនេះគេបន្តទៀតថាចំណែកអេលីវិនដូស្គីវិញគាត់តែងស្ថិតនៅកន្លែងមួយដែលអាចលេងសុទ្ធបញ្ចូលទីនៅឆ្នាំនេះហើយហាឡេតគឺជាកីឡាករដ៏អស្ចារ្យរួមជាមួយនឹងអនាគតដ៏ភ្លឺស្វាងផងដែរគាត់បានធ្វើឲ្យខ្ញុំភ្ញា
ក្រោយឆ្នាំអ៊ីស្លង់យុបមេងខារ៉េខឺនិយាយថាលោកសាវកេតសំណាងខ្លាំងណាស់ដែលមានធនធានកម្រោរូបនេះនៅក្នុងក្រុមអតីតជើងចាស់លោកជេមីខារ៉េខឺជឿជាក់ថាគ្រូបង្វឹករំជម្រើសជាតិអង់គ្លេសលោកការ៉េតសាវកេតកំពុងមានកីឡាករដែលពោពេញទៅដោយទេពកោសល្យនិងកម្រោបំផុតមួយនៅក្នុងក្រុមរបស់គាត់បន្ទាប់ពីរូបគេបង្ហាញទម្រង់លេងដល់អបំផុតមួយអំឡុងជ័យជំនះលើក្រុមអ៊ីស្លង់យុបមេង ជាក់ស្ដែងកីឡាករដែលលោកខារ៉េខឺចង់សម្ដៅនោះគឺខ្សែបំរើវ័យក្មេងរបស់ក្រុមម៉ានឆេស្ទើស៊ីធីគឺកីឡាករហ្វីលហ្វូដិនខណៈរូបគេគឺជាផ្នែកដ៏សំខាន់មួយដើម្បីជួយឲ្យក្រុមអង់គ្លេសយកឈ្នះដល់លទ្ធផលបួនទល់នឹងសូន្យលើក្រុមអ៊ីស្លង់ក្នុងក្របខ័ណ្ឌ UEFA Nations League មិនតែប៉ុណ្ណោះកីឡាករវ័យ20ឆ្នាំអាចសុទ្ធបញ្ចូលទីក្របទី3និងទី4របស់ក្រុមជម្រើសជាតិអង់គ្លេសដោយវាគឺជាក្របបាល់ក្នុងកម្រ
ូលរួមជាមួយក្រុមរបស់គាត់វិញពោលគឺក្រោយមួយខែបន្ទាប់ពីគេបញ្ជូនឲ្យត្រឡប់ទៅផ្ទះវិញបន្ទាប់ពីបានបំពេញច្បាប់រក្សាសុវត្ថិភាពនៃជំងឺឆ្លង COVID-19 ប៉ុន្តែទោះជាយ៉ាងណាជើងចាស់លោក Harrier បានធ្វើការសាទរយ៉ាងពីរទំហឹងចំពោះទេពកោសល្យដ៏កម្ររបស់កីឡាករវ័យក្មេងរូបនេះក្រោយការបង្ហាញខ្លួនសម្រាប់ក្រុមវិញមិនតែប៉ុណ្ណោះលោក Harrier បាននិយាយថាគាត់គ្រាន់តែជាកីឡាករដែលពោពេញទៅដោយគុណភាពម្នាក់ប៉ុណ្ណោះនៅទីតាំងដែលគាត់នៅគឺគាត់អាចគ្រប់គ្រងបាល់បានយ៉ាងល្អដូចអ្នកផ្សេងទៀតនៅក្នុងក្រុមដែរហើយអង់គ្លេសពិតជាមិនអាចផលិតកីឡាករដូចជា Foden ងាយៗឡើយហើយគាត់បង្ហាញពីទម្រង់លេងល្អចាស់មួយនៅថ្ងៃនេះហើយខ្ញុំគិតថាគាត់អាចលេងជំនួស Mason Mount បានរៀលម៉ាឌ្រីដកំពុងស្វែងរកសំណើត្រឹមត្រូវមួយដើម្បីអាចបញ្ចេញតារាឆ្នើមពួកគេរូបនេះក្នុងខែមករាយោងតាមរបាយការណ៍ចុងក្រោយមួយពីអេស្ប៉ាញបានបង្ហាញឲ្យដឹងថាក្រុមរៀលម៉ាឌ្រីដនឹងអនុញ្ញាតឲ្យខ្សែបម្រើអ៊ីស្កូចាក់ចេញពីទឹកដីបឺណាបូប្រសិនបើពួកគេទទួលបានសំណើផ្ដល់ជូនត្រឹមត្រូវមួយជាក់ស្ដែងកីឡាករវ័យ28ឆ្នាំរូបនេះទើបតែអាចចូលលេងបាន3ប្រកួតប៉ុណ្ណោះនៅក្របខ័ណ្ឌឡាលីការ៉ាដូកាលនេះហើយរូបគេក៏នៅមិនទាន់អាចបង្ហាញខ្លួននៅក្នុងក្របខ័ណ្ឌឆេមប៊ីយ៍លីកផងដែរហើយយ៉ាងណាមិញយោងតាមរបាយការណ៍ពី L Confidential បានបង្ហាញថាក្រុមអ៊ីវើតនកំពុងបង្ហាញការចាប់អារម្មណ៍លើអតីតតារាឆ្នាំរបស់ក្រុមម៉ាឡាហ្ការូបនេះបន្ទាប់ពីធ្លាប់បានមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយគ្រូបង្វឹកលោកខាឡូអាន់សេឡូទីអំឡុងចំណាយពេលជាមួយគ្នានៅឯទឹកដីបឺណាបូមិនតែប៉ុណ្ណោះបើទោះបីធ្លាប់ទទួលបានសំណើប្រមាណ20លានអឺរ៉ូពីសំណាក់ក្រុមនៅទីក្រុងមាក់សៃសៃមួយនេះកាលពីខែមករាក៏ដោយប៉ុន្តែរបាយការណ៍ចុងក្រោយបង្អស់មួយបានបង្ហាញថារៀលម៉ាឌ្រីដពេលនេះកំពុងសង្ឃឹមថាក្រុមអាសនលកំភ្លើងធំនឹងចូលខ្លួនដើម្បីប្រគួតប្រជែងចុះហត្ថលេខាលើខ្សែបម្រើរូបនេះផងដែរគួរបញ្ជាក់ផងដែរថាអ៊ីស្កូនឹងត្រូវផុតកំណត់កុងត្រាជាមួយក្រុមម្ចាស់អេឡាលីកានៅឆ្នាំ2022ឯណោះប៉ុន្តែគ្រូបង្វឹកលោកស៊ីនេឌីនស៊ីដានបានបញ្ជាក់ថាគាត់នឹងអនុញ្ញាតឲ្យកីឡាករវ័យ28ឆ្នាំរូបនេះចាកចេញនៅពេលទីផ្សារដោះដូរកីឡាករបើកឡើងវិញនាខែមករាខាងមុខនេះជាមួយតម្លៃសមរម្យមួយ
Real Madrid កក់ទុកតារាឆ្នើមរូបនេះហើយជាស្រេចប្រសិនបើ Ramos មិនអាចបន្តកងត្រាថ្មីជាមួយក្លឹបទៀតបានកីឡាករស៊ើជីអូ Ramos នៅក្លឹប Real Madrid ហាក់នៅតែបន្តមានភាពចម្រុងចម្រាសជាមួយគ្នាជំវិញការបន្តកងត្រាថ្មីផ្សេងទៀតគណៈខ្សែការពាររូបនេះចង់បានកិច្ចសន្យាមួយដែលអាចដំណើរការរហូតដល់ខែមិថុនាឆ្នាំ2023ប៉ុន្តែទោះជាយ៉ាងណាក្លឹបអេស្ប៉ាញមួយនេះហាក់មិនមានបំណងចង់ផ្ដល់កិច្ចសន្យាថ្មីក្នុងរយៈពេលវែងណាមួយផ្សេងទៀតជូនដល់កីឡាករមានវ័យលើស30ឆ្នាំនោះទេដោយសារតែវាអាចខុសពីគោលការណ៍របស់ក្លឹបហើយករណីនេះវាហាក់ធ្វើឲ្យរ៉ាម៉ូសនឹងមិនអាចស្នាក់នៅក្លឹបតទៀតបាននោះទេចំពោះកងត្រាំបច្ចុប្បន្នរបស់គេក៏នឹងត្រូវផុតកំណត់នៅចុងរដូវកាលនេះផងដែរហើយយ៉ាងណាមិញវាត្រូវបានគេរាយការណ៍ថាក្រុមរៀលម៉ាឌ្រីតកំពុងត្រៀមខ្លួនរួចរាល់ហើយផងដែរចំពោះជីវិតដែលត្រូវគ្មានវត្តមានរបស់ខ្សែការពារជើងចាស់រូបនេះជាមួយនឹងការព្យាយាមចុះហត្ថលេខាលើតារាឆ្នាំរបស់ក្រុមបាយិនម៉ូនីកគឺកីឡាករដាវីតអាឡាបាមកជំនួសតំណែងនេះវិញមិនតែប៉ុណ្ណោះអាឡាបាក៏ទទួលបានភាពខកចិត្តជាមួយកិច្ចសន្យារបស់គេនៅក្នុងក្រុមយ៉ាអាឡាម៉ង់កាលពីពេលថ្មីៗនេះផងដែរចំពោះកុងត្រាថ្មីបច្ចុប្បន្នរបស់គេក៏នឹងត្រូវបញ្ចប់នៅចុងរដូវកាលនេះផងដែរហើយវាមានន័យថារូបគេនឹងក្លាយជាកីឡាករដែលគ្មានតម្លៃខ្លួនមួយរូបនៅខែមិថុនាឆ្នាំ2021ខាងមុខគួរបញ្ជាក់ផងដែរថាមានក្លឹបធំធំផ្សេងទៀតដូចជា Manchester City និង Juventus ក៏បានបង្ហាញពីចំណាប់អារម្មណ៍របស់ពួកគេក្នុងការចុះហត្ថលេខាលើខ្សែការពារវ័យ28ឆ្នាំរូបនេះផងដែរប៉ុន្តែក្លឹប Real Madrid នៅតែមានចំណុចចិត្តថាពួកគេអាចនាំយក Alaba មកកាន់ទឹកដីអេស្ប៉ាញបានទើបស្ទេហ្គែនបង្ហាញពីមតិយោបល់យ៉ាងណាខ្លះជុំវិញអនាគតរបស់លីយ៉ូណែលមេស៊ីជាមួយក្រុមបាសេឡូណាក្រោយបញ្ចប់រដូវកាលនេះអ្នកចាំទីទើបស្ទេហ្គែនរបស់ក្រុមអ្នកមានបុណ្យ FC បាសេឡូណាបានបង្ហាញពីក្តីសង្ឃឹមរបស់ខ្លួនដែលចង់ឲ្យកីឡាករលីយ៉ូណែលមេស៊ីប្រមន្តកងត្រាបន្ថែមទៀតដើម្បីអាចស្នាក់នៅទឹកដីខេមនូក្រោយបញ្ចប់រដូវកាលនេះជាក់ស្ដែងរដូវកាលនេះអាចជាពេលវេលាចុងក្រោយមួយសម្រាប់អាជីពរបស់លីយ៉ូណែលមេស៊ីជាមួយក្រុមយេអេស្ប៉ាញបន្ទាប់ពីរូបគេបានបង្ហាញពីគោលបំណងយ៉ាងខ្លាំងក្នុងការចាក់ចេញអំឡុងរដូវកាលដោះដូរកីឡាកររដូវក្តៅនេះកន្លងទៅយ៉ាងណាបើទោះបីជាខ្សែប្រយុទ្ធអសង្ទីនរូបនេះបានបដិញ្ញាចិត្តក្នុងការស្នាក់នៅក្លឹបបាសេឡូណាសម្រាប់កងត្រាដែលនៅសេសសល់រហូតដល់ចុងបញ្ចប់រដូវកាលនេះក៏ដោយប៉ុន្តែមនុស្សជាច្រើនរំពឹងថាលីយ៉ូណែលមេស៊ីនឹងមិនអាចបន្តកងត្រាជាមួយក្លឹបឡាលីកានេះទៀតបានទេជាមួយនឹងលទ្ធភាពដែលអាចផ្ទេរទៅជួបជុំជាមួយនឹងគ្រូបង្វឹកលោកប៉េបគីឌីយ៉ាឡានៅឯទឹកដីនៃក្រុម Manchester City ច្រើនជាងហើយយ៉ាងណាមិញទើបស្ទេហ្គែនដែលថ្មីៗនេះបានចុះកងត្រាក្នុងរយៈពេលវែងមួយដើម្បីរក្សារូបគេស្នាក់នៅក្លឹបរហូតដល់ឆ្នាំ2025បានបង្ហាញពីបំណងប្រាថ្នារបស់គេដែលចង់ឃើញប្រធានក្រុមរបស់ខ្លួនយល់ព្រមបន្តជាមួយក្លឹបតទៀតមិនតែប៉ុណ្ណោះកីឡាករវ័យ28ឆ្នាំរូបនេះក៏បាននិយាយនៅក្នុងបទសម្ភាសន៍ជាមួយទូរទស្សន៍ Barcelona TV ផងដែរថាវាតែងតែជាគុណប្រយោជន៍ដ៏ធំមួយក្នុងការដែលមេស្ស៊ីនៅក្នុងក្រុមរបស់យើងព្រោះគាត់អាចរកគ្រាប់បាល់យ៉ាងច្រើននោះជាអ្វីដែលជាភាពពិសេសរបស់គាត់គេបន្តទៀតថាខ្ញុំសង្ឃឹមថាគាត់នឹងបន្តនៅទីនេះហើយអាចសប្បាយចិត្តអ្នកត្រូវតែផ្ដល់ឲ្យគាត់នៅឱកាសដើម្បីក្លាយជាកីឡាករសំខាន់បំផុតព្រោះគាត់ជាផ្នែកសំខាន់មួយនៃការប្រកួតរបស់យើង